ខ្ញុំបានមិនតិចថ្ងៃនេះខ្ញុំមាន Note 9មកបង្ហាញជូនបងប្អូនគឺ RAM 6GB បាទនឹង 128GB សម្រាប់បងប្អូនដែលចង់បានពណ៌ខ្មៅបាទតម្លៃនេះគឺល្អមែនទែនសម្រាប់ model Note 9ដែលជាផលិតផលបាទសុទ្ធរបស់ Korea បាទនៅ original តែម្ដងបាទ model នេះគឺអត់មាន service ពីណាពីណីមកទេគឺ original screen តែម្ដងបាទ RAM 6GB 128GB ប្រភេទអេក្រង់ Super AMOLED និងទំហំបាទ 6.4 អ៊ីនទម្ងន់200មីក្រាមបាទនឹងកាមេរ៉ាខាងក្រោយបាទច្បាស់ល្អតែម្ដងបងប្អូនអាចជ្រើសរើសបាន Note 9នេះបានសឹងតែនៅស្អាតដូចថ្មីទៅហើយបាទចំពោះតម្លៃខ្ញុំបានធានាជូនថាល្អតែម្ដងបាទផ្ដល់ជូនតែ370ដុល្លារទេបាទសម្រាប់តិចតិចសម្រាប់បងប្អូនដែលចង់បានស្អាតក្រិត A តែម្ដងមកតែ390ដុល្លារនិងមានឆាំងសាក់កាសសូមស្គីន1 set តែម្ដងនិងមានការធានាជូនបាទដល់តែបាទ2ខែឯណោះសម្រាប់បងដែលត្រូវការបាន Note 9នៅស៊េរីមួយនេះបាទចំពោះតម្លៃខ្ញុំបាននឹងព្យាយាមមកសេរីបន្ថែមជូនអញ្ចឹងមានពណ៌ Gold បាទចំពោះពណ៌ Gold នេះក៏ល្អបាទខ្លាំងដែរហើយក៏មានច្រើនដែរបាទពណ៌ Gold នេះគឺសឹងតែស្អាតស្អាតដូចថ្មីទៅហើយបាទសម្រាប់តម្លៃផ្ដល់ជូនត្រឹមតែ370ដុល្លារនឹងបងចង់បានស្អាតក្រេត A តែម្ដងបាទផ្ដល់ជូនតែ395មានឆ្នាំងសាក់កាសស្គីនស្រោម1 set បាទការធានាជូនដល់តែ2ខែបាទពណ៌ Gold នេះគឺប្លែកហើយជាពិសេសបាទចាស់ចាស់គាត់ប្រើច្រើនហើយនឹងជាពិសេសបងបងនៅគាត់ចង់បានតម្លៃគឺល្អហើយធានាជូនថានៅថ្មីថ្មីតែម្ដងស្អាតតែម្ដងអញ្ចឹងតម្លៃនេះគឺលក់ឲ្យបងបាទត្រឹមតែបាទ300បាទ390ដុល្លារទេស្អាតនឹងស្ទើរបន្តិចលក់តែ300បាទតម្លៃនេះគឺ370ដុល្លារអញ្ចឹងខ្ញុំបានមិនតិចអរគុណច្រើនសូមជម្រាបលាបាទជួបគ្នានៅពេលក្រោយបាទតម្លៃគឺមាននៅស្រាប់ហើយអរគុណច្រើនខ្ញុំបានមិនតិចជួបគ្នាម្ដងទៀតហើយកាន់តែពិសេសសម្រាប់បងប្អូនដែលត្រូវការប្រភេទបាទ Note 8បាទថ្ងៃនេះក៏មានតម្លៃ special សម្រាប់បងប្អូនកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងបាទនិងតម្លៃក្រុមការងារនឹងតាក់ទងបងប្អូនវិញនៅលើចុកខ្ញុំនេះសិតតែតម្លៃសម្រាប់ promotion ជូនបងប្អូនបាទមុននឹង promotion គឺមាន Note 9ដែលមានតម្លៃពិសេសបាទត្រឹមតែ410ដុល្លារទេក្រេត A ដូចថ្មីតែម្ដងបាទប្រភេទនេះគឺគេហៅថា Note 9 512G RAM 8ប្រភេទអេក្រង់ Super AMOLED ទម្ងន់200មីក្រាមប្រភេទបាទ 6.4 inch និង resolution បាទ14:20x2960បាទប្រភេទប្រើ chipset Exynos និងកាមេរ៉ាខាងក្រោយដល់តែ2គ្រាប់ lens ធម្មតា lens តលាយ2ដណ្ដប់មេហ្គាពិសែលសម្រាប់ selfie 8មេហ្គាពិសែលថ្ម4100 mAh បាទ model នេះគឺថ្មកាន់ខ្លាំងមែនទែនសម្រាប់បងប្អូនដែលត្រូវការប្រភេទ model នេះកុំភ្លេចបាទអញ្ជើញមកជាវបាទនៅម៉ាញេទិកចំពោះតម្លៃផ្ដល់ជូនត្រឹមតែ410ដុល្លារនិងបងប្អូនចង់បានកញ្ចប់ឆ្នាំងសាក់កាសគីនសូមផ្ដល់ជូន430ដុល្លារធានាជូន2ខែ1ខែបាទមានបញ្ហាបដូរជូនវិញបាទមិនមួយខែទៀតសម្រាប់ការថែទាំបាទមានបញ្ហាគឺអត់គិតលុយទេបាទមើលឲ្យតែម្ដងគឺអត់គិតលុយទេ Note 9 RAM 8 512G 410ដុល្លារបងប្អូនយកកញ្ចប់430ដុល្លារស្អាតដូចថ្មីតែម្ដងកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងខ្ញុំបាទនឹងរៀបចំតម្លៃជូនបាទខ្ញុំបានមកបន្តិចសូមអរគុណបងប្អូនដែលតែងតែជួយបាទទូរស័ព្ទនៅហាងមកបន្តិចកុំភ្លេចដាក់លេខទូរស័ព្ទតម្លៃពិសេសជូនឲ្យ410ដុល្លារនិងកញ្ចប់430ដុល្លារខ្ញុំបានមកបន្តិចស្លាញ់អ្នកទាំងអស់គ្នានិយាយគ្នានៅពេលក្រោយបាទខ្ញុំបានមកបន្តិចបាទថ្ងៃនេះពិតជាពិសេសមែនបាទ stock LG G6 ក៏ចូលអាផ្នែក3នេះក៏ចូលដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទ iPhone 11 Pro Max បាទមកបន្តិចក៏មានតម្លៃល្អដូចគេដែរអញ្ចឹងបើសិនជាបងប្អូនត្រូវការកុំភ្លេចបាទតំណាក់តំណងខាងមកបន្តិចខ្ញុំបាននឹងរៀបតម្លៃ special ជូនបាទនឹងមានថែមជូន skin សូមនឹងមានការធានាជូនត្រឹមត្រូវបាទចំពោះ11 Pro Max បាទទាំងអាមេរិកបាទទាំងគេហៅថាសិត A បាទសាំងហុងកុងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទកុំភ្លេចបាទដាក់លេខទូរស័ព្ទនិងទីតាំងបាទក្រុមការងារនឹងព្យាយាមតាក់ទងទៅវិញសម្រាប់តម្លៃបាទចំពោះ11 Pro Max ខ្ញុំបានធានាជូនបងប្អូនថាល្អតែម្ដងបាទ special ជាងគេបាទនៅលើទីផ្សារតែម្ដងណាថ្ងៃនេះខ្ញុំបានក៏មានចូល stock G6 បាទនៅលើដៃខ្ញុំនេះគឺជាប្រភេទដែលទូទៅសម្រាប់តាលក់ដាច់ជាងគេប្រភេទ LG ដែលមានតម្លៃក្រោម100ទេបាទ model នេះកាមេរ៉ាខាងក្រោយ2គ្រាប់ច្បាស់មែនទែនសម្រាប់បងប្អូនដែលត្រូវការប្រើដូចជាបងប្អូនដែលស្ទើរថវិកាចង់បានលេងហ្គេមដូចជាវាយវាក់ផ្សេងផ្សេងឬក៏រូ PUBG បាទចំពោះបងប្អូនដែលចង់លេងដូចជាប្រណាំងឡានបាទក៏អាចជ្រើសយក model LG G6 នេះដែរបាទចំពោះពណ៌ភាគច្រើនមានតែពណ៌បាទពណ៌ខៀវច្រើនជាងគេនិងពណ៌ Gold ស
ម្រាប់បងប្អូនដែលត្រូវការពណ៌ប្រាក់បាននឹងពណ៌ទឹកសមុទ្រស្នាក៏មានតម្លៃ special ជូនដែរបាទលក់ជូនត្រឹមតែ85ដុល្លារគឺមានឆ្នាំងសាកកាស skin serum 1 set បាទមានការធានាជូនដល់តែ2ខែបាទលើបញ្ហាម៉ាស៊ីនបាទលើបញ្ហាបាទជើងសាកឬក៏កាមេរ៉ាផ្សេងៗគឺបាទធានាដូរជូនតែម្ដងភ្លាមភ្លាមតែម្ដងសម្រាប់បងប្អូនដែលយកទៅបានរយៈពេល1ខែទៀតគឺសម្រាប់ check លើសេវាជូនមកមានបញ្ហាផ្សេងៗខាងម៉ាញេទិកអត់មានគិតលុយជូនទេបាទគឺសេរីជូនឲ្យដោយមិនគិតថ្លៃតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ GG Switch ដែលមានតម្លៃបាទ75ដុល្លារបាទតម្លៃនេះមានតែទូរស័ព្ទ Credit B ស្ទើរតែបន្តិចទេសម្រាប់បងប្អូនដែលចង់បាន GG Switch ដែលមាន RAM 4G 32G 2018និង 64G គឺ2016ចុងឆ្នាំលក់ឲ្យតែ85ដុល្លារទេអញ្ចឹងតម្លៃនេះគឺ special សម្រាប់ GG Switch ដែលនៅលើដៃខ្ញុំនេះហើយក៏ជាផលិតផលដែលមានតម្លៃបាទគឺកប់សេរីតែម្ដងបាទនៅលើក្នុងដៃខ្ញុំនេះចំពោះ11 Pro Max បាទ11 Pro Max នេះគឺមាន 64G បាទនិង 256G បាទចំពោះ 64G មាញ់បន្តិចផ្ដល់ជូនត្រឹមតែបាទថ្ងៃនេះហាងឃើញអាប់ដេតថ្មីអាប់ដេតរហូតតែម្ដងបាទចន្លោះគឺ1235ដល់1250សម្រាប់បាទ100សម្រាប់256G 11 Pro Max បាទមាន Gold មាន Silver ហើយនឹងមានពណ៌ខ្មៅបាទផ្ដល់ជូនតម្លៃពិសេសតែម្ដងត្រឹមតែបាទ1380ដុល្លារទេនិង1400ដុល្លារបាទទៅ1410ដុល្លារគឺពណ៌ Green មកនៅលើដៃខ្ញុំនេះ 256G បាទនិងពណ៌ Green ដែលមានតម្លៃបាទត្រឹមតែ1235ដល់1250មិនមែនគឺគ្រប់ពណ៌តែម្ដងបាទអាចមានពណ៌ខ្មៅពណ៌សពណ៌ Gold សម្រាប់បងប្អូនដែលត្រូវការបាទសម្រាប់បងដែលចង់បាន Green លើសតែ20ទៅ30ដុល្លារទេសម្រាប់ 64G អញ្ចឹង GG Switch 75ដុល្លារនិង85ដុល្លារខ្ញុំបាទឆ្លាញ់អ្នកទាំងអស់គ្នា complete ជួយ share វីដេអូនេះមួយខ្ញុំបាទនឹងមានតម្លៃ special ជូនជាពិសេសគឺ GG Switch នៅលើដៃខ្ញុំនេះនិង11 Pro Max ដែលមានស្តុកស្រាប់សម្រាប់បងប្អូនដែលត្រូវការ complete ដាក់លេខទូរស័ព្ទនិងទីតាំងក្រុមការងារនឹងតេតដល់បងប្អូនវិញខ្ញុំបាទបន្តិចឆ្លាញ់អ្នកទាំងអស់គ្នាជួបគ្នានៅវគ្គក្រោយ